สำนวนมวยนี่ปีบะในขนมกาเบาะเสียได้บองเรากอดเอาช่วยเบาะเสียออปชั่นล้านเมียในทำเมียนในโดยมาได้ช่วยเบาะเสียเปียถาออปชั่นบอลล้านพ่องออปชั่นล้านบ่เผอเปียไปใจกับเตยเนี่ยลุเนี่ยโดสำหรับล้านทำไมเกี่ยหาทาสปักบ่าสปักน้องเมียในทาแหลกขณะพิเศษบอลล้านแหลกขณะพิเศษบอลล้านชีตูเตอล้านเกยเทอร์ล่างยังเถอะดังปีหรือกลบอลล้านในการผลัดล้านมวยเมาส์เกยบ่มแปะเมาส์บ่าเมียในทามาสิ้นโดยគ្នាประอบเลยก็โดยគ្នាบ่าปะปอนเพลิงก็โดยគ្នាได้ออปชั่นนั้นคือจองสำได้แต่เลยเครื่องปาราคาได้บ่มแปะเครื่องหลุมอ้อเครื่องหลุมอ้อได้บ่มแปะในเลยลานนั้นได้เอามือtớiท่าล้อกุ้ยจับปะรอมไปจังตือนะวิเตะต้นนึงเครื่องบ่มแปะแต่เครื่องบ่มแปะนั้นแต่ต้นนึงไปใจกับไปเชียไปใจกับเตยปะปอนเพลิงไอ้ทอมดอมอัดอัดเตะบ่งบ่าชีตู้tớiมาเส้นปะอับเลบ่าปะปอนเพลิงก็เจาะดาตาไอ้ตู้tớiโดจากเนี่ยตีบ่าnhóm ưu thì họ làm tranh màu vỏ sẵn cào này option khu kia họ tầm hùng con thông thì từ option tiếp kia prao tầm hùng con thông mà đà từ hỏi xua tha option tiếp nó đâu đã con thông mà nó ban và ban dân thử bột lùi vì chạy hai bây giờ priệp thiệp nghe vô một tiết dân để dễ từ tôi đã sập đây dân cầm ro nòng prao na sao mẹ ưu thì họ thả iPhone đầm Pro Max tôi đã sập mối cái sao từ đó bà tu với thơ bị bạc mà tôi đã sắp mối tiết cái thơ ẩm pi ti tần niệm tu bảo vệ tôi đã sắp mối tiết tu bảo vệ cái thơ ẩm pi mía chẳng bờ thơ ẩm pi mía cái hai thằng full option thơ ẩm pi bạc cái hai thằng half option thơ ẩm pi ti tần niệm nắng cái hai về thằng bay option chẳng từ đó bây cấp đó chậm nói nâng xua tham mà sân tôi đã sắp nó không này ọt khôi mà xin tôi đã sắp memory cái chọn bà cả chọn bỏ về con camera một cào sensorไปใจกับวิธีได้ยอดโจโดยគ្នាទាំងអស់เอาไว้ได้ខុសតែគ្រឿងលម្អពីខាងក្នុងនិងពីខាងក្រៅតែប៉ុណ្្នឹងទេអញ្ចឹងអានេះជា option របស់ឡានហើយប្រកាសណាបងពេលខ្លះបងសួរចង់ដឹងថាតើយើងមើលមិនដឹង option 1 2 3មិនអាចមើលដឹងទេឡាន10 option ខុសគ្នាទាំង10 option របស់ Highlander ផ្សេង option របស់330ផ្សេង option របស់ Toyota Priusផ្សេង option របស់ Ford ផ្សេង option របស់ Kia ផ្សេង option របស់ Chevrolet ផ្សេង option របស់ Nissan ផ្សេងគ្នាទាំងអស់มันអាចថា3 option ត្រូវតែមាន1 2 3 5 option ត្រូវតែមាន1 2 3 full option ត្រូវតែមាន5 6 7មិនអញ្ចឹងទេបាទអញ្ចឹងទៅតាមការយល់ដឹងការស្វែងយល់ការឃើញបាទការពិនិត្យផ្ទាល់ទៅលើឡាននីមួយអញ្ចឹងបងអានេះខ្ញុំបកស្រាយប៉ុណ្ណឹងបានជាយោបល់មួយជូនទៅបងដែរថា option ឡានហ្នឹងវាមានន័យយ៉ាងម៉េចថាយ៉ាងម៉េចបាទទោះបីជាខ្ញុំបកស្រាយទៅมันសមរម្យតោះខុសកន្លែងណាមួយសូមអព្យាស្រ័យតែគាត់ថាខ្ញុំបកស្រាយប៉ុណ្ណេះហើយបងមិនអាចយល់ពី option ឡានបានទេតែគាត់ថាដឹងដូចខ្ញុំប្រៀបធៀបទូរស័ព្ទដៃមិញអីអញ្ចឹងទៅវាតែប៉ុណ្ណឹងបងបាទវាតែប៉ុណ្ណឹងបាទអញ្ចឹងអព្យាស្រ័យដែរទោះខ្ញុំបកស្រាយទាំងអស់យ៉ាងណាក៏មិនអាចថាខ្ញុំត្រូវតែយល់ថា3ឲ្យ30ហ្នឹង option មិន2ឲ្យតេហ្នឹង option មិន3ឲ្យ50 option វាមិន3 option 50 full option មិនអាចទេបងហ្នឹងទៅតាមការស្វែងយល់ទៅលើគេហៅថា specification របស់ឡានមួយឬក៏ភាសាបច្ចេកទេសក្រុមហ៊ុនគេចេញមកគេហៅថា dream បាទ dream ហ្នឹងមានន័យថា option របស់ឡានបាទលក្ខណៈពិសេសឡាននេះលក្ខណៈពិសេសរបស់វាមិនអីចឹងទៅហើយបើយើងសង្ខេបឲ្យងាយយល់មួយទៀតមានន័យថាឡានមួយគ្រឿងហ្នឹងលក្ខណៈពិសេសរបស់វាមាន10ចំណុចអញ្ចឹងបើឡានហ្នឹងមានលក្ខណៈពិសេសតែ2ចំណុចឬក៏មិនមានសោះអាហ្នឹងគេហៅថា base option លក្ខណៈពិសេសរបស់វាមាន5ចំណុចគេហៅវាថា half option លក្ខណៈពិសេសវាមានទាំង10ចំណុចអាហ្នឹងគេហៅថា full ពេញបឹបហ្មងវាចែកហើយតើឡានមួយយើងសម្គាល់ទៅលើអីទៅតាមការយល់ដឹងទៅតាមការរៀបចំមករបស់ក្រុមហ៊ុនមិនអាចកំណត់ថាត្រូវតែមាន1 2 3 4 5ទេខ្ញុំចូលរួមជាយោបល់ប៉ុណ្ណឹងអរគុណមានសំណួរសួរបានបន្ថែមភ័យអ្នកលក់ IT ត្រូវការឆែកប្រវត្តិឡាន IT អូតូឆែកអ្នកជិះឡានបន្តត្រូវការលក់អីតម្លាក់ព័ត៌មានមកបានអរគុណបាទយោបល់ប៉ុណ្ណឹងអរគុណ